ូងម៉ាស៊ីនភ្លើងរបស់ពោជនីយដ្ឋានអពូឡូផ្លាសាបាទពេលនោះយើងបានដោះស្រាយបញ្ហាឡានទឹកដើម្បីអន្តរាគមន៍បានទាំងពេលវេលាចឹងមកដល់ពេលឡានទឹកមកនោះគឺលើជាកែខ្លាំងហើយចឹងយើងបាញ់ទុកគឺមិនស្មយរៀនដល់អាគារបាទអាគារធំហើយគឺព្រៃចង្ក្រោយគឺមិនទុកស្កាត់ស្មយលើជារៀនកាត់ធំដែរក្នុងដែរប៉ុន្តែឥឡូវនេះយើងបានជោគជ័យហើយឥឡូវវាតបខោយអស់ហើយប្រហែលជា 30% ទៀតទេតែការបញ្ចុះនោះវាຕົកទៅក្នុងការបាសិតភ្លើងនោះគឺ5%ទេនោះបាទអញ្ចឹងគឺខេខេទទួលទទួលតែមាននៅក្នុងបាសិតការអត់មានណារបួយទេបាទគឺចាំមានទទួលជាបរិបទទេបាទពេលបន្ទុះនោះណាវាមិនទៅហូតានមកហ្នឹងហើយព្រោះនៅក្នុងអាគារ A នេះគឺមានគេហូតាហើយទៀងកំពុងទៅហូតាអញ្ចឹងទៀងបានរត់ចេញអស់ហើយអត់មានគ្រោះថ្នាក់អីទេបាទបាទរួមបាសិតនេះវាដាច់តែដល់ដៃពីអាគារធំបាទដល់ដៃចូលដៃចូលដល់ឆ្ងាយទៅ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 ទ